មានខ្ញុំមានសម្បត្តិសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍500ខែស្រាប់ឆ្នាំរកាលើពុស្សៈពុស្សករាជ2561ត្រូវនៅថ្ងៃទី12ខែសីហាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិស្តីពីការពង្រឹងភាពនៅបរិអង្គរស្តីជំនាញផ្សេងៗការអានបត្រ័យ3ដកនៅបទកម្មវិធីផ្សាយដល់ទីកំសាន្តជុំសប្តាហ៍របស់អ្នកស្រីខំមុំលោកដាប់តទៅនេះសូមអញ្ជើញលោកមានមនស្សតវិជ្ជាសាគមបរិអង្គរទទួលព័ត៌មានរួមជាតិព័ត៌មានអន្តរជាតិពីខ្ញុំមានសម្បត្តិនៅជាព័ត៌មានពីទីក្រុងភ្នំពេញចំណែកនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃជាមុនសិនពលរដ្ឋខ្មែរចាប់ប្រកាន់លោកហ៊ុនសែនថាវិធានការបំរុងនៅវៃឡាយរួមព្រមដែរជាការអនុវត្តតាមរបិចរបស់យួនដើម្បីទាក់ទាញអ្នកគ្រប់គ្រងត្រឡប់មកវិញប្រទេសឡាវប្រកាសដកកងទ័ពចេញពីទឹកដីកម្ពុជាក្នុងខែស្ទឹងត្រែងព្រះមហាក្សត្រកម្ពុជាបានផ្ញើសារមេទុកដល់រដ្ឋាភិបាលចិនដែលជួបគ្រោះធម្មជាតិរួមជាមួយនាយករដ្ឋមន្ត្រីកម្ពុជាណែនាំលោកសុកទូចកុំតាំងខ្លួនថាជាអ្នកចេះមានតែឯងកូរ៉េខាងជើងកំពុងកែរងចាក់អាវុធឲ្យទៅជាស្ថានីយ៍មីសានសម្ព័ន្ធមិត្តអាមេរិកកូរ៉េខាងត្បូងព្រមព្រៀងពិភាក្សាគ្នាដើម្បីទប់ស្កាត់ការបង្កជំនួសពីកូរ៉េខាងជើងបរិបទម៉ាឡេស៊ីប្រឈមមុខនឹងការដាក់ពន្ធនាគារជា10000ឆ្នាំពីបទចាប់រំលោភកូនស្រីខ្លួនឯងជា600ដងសម្រាប់ជួបសំជុំព័ត៌មានពិសាពលរដ្ឋខ្មែរចាប់ប្រកាន់លោកហ៊ុនសែនថាវិធានការបំរុងនៅវៃឡាយរួមព្រមដែរជាការអនុវត្តតាមរបិចរបស់យួនដើម្បីទាក់ទាញអ្នកគ្រប់គ្រងត្រឡប់មកវិញលោកចន់មីព្រះអាទិត្យពលរដ្ឋខ្មែរម្នាក់បានថ្លែងតាម Facebook ថារឿងព្រមដែរឡើយនេះសួរថាសត្វអ្នកណាគ្រប់គ្រងលោកថាពិភពលោកអ្នកណាក៏ដឹងដែរថាយុទ្ធកពុលគ្រប់គ្រងហើយនេះហើយលោកហ៊ុនសែនកំពុងប្រើប្រាស់វិធានការវៃឡាយនេះគឺជាល្បិចរបស់យុនលោកបានពីវិនិយោគកុំឲ្យពលរដ្ឋខ្មែរចេញល្បិចមួយនេះឲ្យសោះបាទលោកសួរបងប្អូនខ្មែរយើងក្នុងប្រទេសមិនទៅដល់ប្រទេសតាមយុទ្ធនាការដែរពីប្រទេសណាលោកហ៊ុនសែនបានប្រកាសថាមិននិយាយពីរឿងថាឡាវដែលជឿនពីដើម្បីខ្មែរលោកហ៊ុនសែនបានប្រកាសថាដណ្ដើមពីឡាវទៅមួយថ្ងៃឲ្យដល់ប្រាប់ពេញពីដើម្បីខ្មែរដែរដូចម្ដងទៅអានឹងលោកហ៊ុនសែនបាទឥឡូវលោកបិចអស់នេះយើងដឹងហើយបាទទីជាលោកបិចបើយួននេះបាទយើងមានដំណាលោកហ៊ុនសែននឹងអភិប្រៃអានឹងបងប្អូនខ្មែរយើងគាំទ្របាទអានឹងពលខ្មែរយើងយល់ឲ្យច្បាស់ហើយយើងគិតមើលទៅឡាវយួនប្រទេសឡាវយួនយកហើយបាទឃើញទេបាទហើយប្រទេសខ្មែរយើងគឺព្រមនៅយួនដែរឃើញទេបាទអានឹងដោយសារយួននឹងល្បិចយួនល្បិចយួននេះគឺសាហាវណាស់គឺយួនបានដឹងថាលោកហ៊ុនសែននឹងប្រជាប្រដ្ឋយើងអត់មានបាទប្រជាប្រដ្ឋយើងអត់គ្រប់គ្រងលោកហ៊ុនសែនអត់គ្រប់គ្រងសម្បត្តិហ៊ុនសែនអញ្ចឹងគាត់ធ្វើល្បិចហ្នឹងដើម្បីវាយមួយឡាយទៅនេះបាទវាយមួយឡាយដើម្បីឲ្យប្រជាប្រដ្ឋហ្នឹងគ្រប់គ្រងហ៊ុនសែនបាទអានេះគឺជាល្បិចបោកប្រាស់ពីខ្មែរយើងដើម្បីចង់បានសិលឹកឆ្នោតចង់បានជាត្រីបានតែយើងដឹងហើយយួនបាទឡាយយើងទៅព្រោះយើងពេញបើតែប៉ុណ្ណឹងដល់ហើយមិនបាច់ឆ្ងល់ទេបាទហើយប្រទេសខ្មែរយើងមើលទៅយួនពេញប្រទេសពេញបាទហើយយួនយកដីខ្មែរបាទដីខ្មែរយកដីខ្មែរដើរដីខ្មែរលោកហ៊ុនសែនមិននិយាយបាទគឺនេះហើយយួនចូលមកពេញប្រាំជាតិខ្មែរយើងជឿតែយួនយួនមិននិយាយអញ្ចឹងល្បិចអស់ហ្នឹងគឺល្បិចកលអ្នកនយោបាយគឺល្បិចកលមនោគមវិជ្ជាយួនទេបាទអញ្ចឹងកូនខ្មែរយើងកុំខ្ញុំយកអារម្មណ៍ទៅតាមបានអារឿងហ្នឹងបាទហើយយើងដឹងតែប្រពន្ធលោកណាស់ហើយគេដឹងថាឡាយនឹងយួនយកបាទហើយបាទហើយយើងដឹងតែបាទអាហ្នឹងហើយដែលគឺបិចតនយោបាយបោកប្រាស់ខ្លួនខ្មែរយើងអញ្ចឹងអ្នកនយោបាយនេះវាចង់បានជាត្រូវបានឥឡូវប្រជាពលរដ្ឋគេដឹងច្បាស់លាស់ណាស់អញ្ចឹងគ្លីបនេះផ្ញើទៅសមាជិកហ៊ុនសែននយោបាយបោកប្រាស់ខ្មែរយើងបាទយើងឈប់ទៅខ្មែរយើងចេញច្រកណាគេដឹងដល់សម័យឥឡូវនេះបាទនឹងអញ្ចឹងគេមកចេញមកទាំងណាឲ្យបងប្អូនខ្មែរយើងពុភាកតាមបានកុំឲ្យចាញ់បោកពួកមន្ត្រីថោកថោកទៀត
อาจง่ายเทบาเกียร์ขมายเทบาปฏิขมายยืนนั่งแนวในปีเกียร์ระบักระบอกเกียร์ได้อันนั้นจังไอปีแจมีประดับเป็ดเมียนตะพรมังเบ้บองขมายยืนบาดบาดุท่าเทือดหินบาดเทือดสังเกียนจะมวยยืนอาจารย์มีกระจกไปเทได้บาดอันนั้นยืนบุญเมียนประวัติศาสตร์มาให้เยอะในขมายในในกรรมจีเต็มในกวาดเราไอวิญญาณในขมายโดยในขมายยังเป็นเมื่อแต่อันนั้นบาดไปหุ่นเซนบาดเจียตอบไอ้ประชังใต้ไอ้ประชังจะมวยยืนกาเปียกลุ่มได้ด่านั้นอาจารย์มีกระจกไปแต่บาดจะมีกระจกไปเฟื่อยเห็นแม่แต่น้องแดงไม่กาเปียตะใบแต่น้องจันบานแต่ไม่ตื้อเจี๊ยหรือไม่ก้อนเขาเปียกหมอบกระหงมาเยี่ยงแดงไม่เยียวเปียกเลยอกตีนแดงไม่ไอ้เจียกระดับเยี่ยงความเกลียวบาดอันนี้ตื้อตื้อหรือไม่ใบยูเนอร์ใบจาวยูนั่นเองแหละนั่งจังส่งจุ่มเรียบทางโดยคนสร้างบางตกเปลประมุ่ยทั้งในดังใบอ้ายล้าดอกกองตบเจงปีตึกในกัมพูชีขนมแคสต์ตรงไตรจินบางมันโดยชนตีหนึ่งปลาปลาธนิกาตะการปฏิร้ายตามรอยจะอยู่ที่ในไทยนี่โดยคนสร้างกบันตุรงนาตะการปฏิร้ายดังใบจุ่มเจงอัมพีปัญหานี้บรรทบีพญาสมบัติเป็นเมืองการฉลาดตอบปีมจุรังไตรไลជាមួយគ្នានោះដែរការឈានពេលពីឡើងនេះមិនមែនទើបកើតឡើងកាលពីថ្ងៃមុនសម័យទេគឺបានកើតឡើងច្រើនខែមកហើយនេះគឺជាការបញ្ជាក់របស់ហ៊ុនសែនកាលពីថ្ងៃមុនសម័យក្រោយពីធ្វើដំណើរទៅដល់ប្រទេសឡាវលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីឡាវបានធ្វើសន្និសីទព័ត៌មានរួមគ្នាអ្នកមន្ត្រីសន្តិសុខព័ត៌មានថ្ងៃនេះលោកខុនសានបានអគុណឡាវចំពោះបដិសន្តរកិច្ចរបស់ឡាវដែលបង្ហាញអំពីការយកចិត្តទុកដាក់អ្វីដែលជាជោគជ័យរបស់ភាគីទាំងពីរគឺមានអ្វីដែលយើងទាំងពីរមិនអាចដោះស្រាយបានទេនេះគឺជាការបញ្ជាក់របស់លោកហ៊ុនសែននៅក្នុងជំនួបនេះផងដែរនាយករដ្ឋមន្ត្រីឡាវបានប្រកាសថាខ្លួននឹងដកកងទ័ពចេញពីទឹកដីកម្ពុជាមិនឲ្យហួសត្រឹមថ្ងៃស្អែកនៅក្នុងសន្និសីទព័ត៌មាននៅពេលនេះលោកហ៊ុនសែនបានឆ្លើយតបទៅកាន់នាយករដ្ឋមន្ត្រីឡាវវិញថាលោកបានបញ្ជាឲ្យកងកម្លាំងទ័ពកម្ពុជាចលាក់ជើងទីតាំងចាស់ដើមវិញហើយមិនឲ្យនៅព្រំដែនប្រទេសឡាវទៀតទេព្រះមហាក្សត្រកម្ពុជាបានផ្ញើសារមេទុកដល់រដ្ឋាភិបាលចិនដែលជួបគ្រូធម្មជាតិរួមជាដីព្រះមហាក្សត្រកម្ពុជាសម្តេចនរោត្តមសីហមុនីបានផ្ញើព្រះវិសាជួបលោកស៊ីជីនពីងប្រធានាធិបតីចិនដើម្បីសម្ដែងនៅទឹកប្រទេសជរួមសាស្ត្រាចំពោះហេតុការណ៍គ្រោះថ្នាក់ធម្មជាតិរំជួយដីដែលវាប្រហារនៅខេត្តភៀនរៀបដីប្រទេសចិនបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិនិងធ្វើឲ្យពលរដ្ឋចិនស្លាប់បាត់បង់ជីវិតនៅរបួសច្រើនអ្នកយោងតាមព្រះវិសាដែលជួបការពិធីទី9សីហាប៉ុន្តែវិជ្ជាយើងទើបទទួលបានថ្ងៃនេះបានឲ្យដឹងថាព្រះអង្គមានការសោកស្ដាយចាស់ជ្រៅជ្រៅបានដឹងថាមានមនុស្សច្រើនអ្នកត្រូវបានឆ្លាប់នៅរោងរបួសបន្ទាប់ពីជួបគ្រោះជួយដីធរនីដល់ខ្លាំងខ្លាមួយវាប្រហារទីក្រុងជីហ្សូគូដែលជាបន្ទាយសរុបពេញនិយមនៅក្នុងខេត្តស៊ីឈន់ភៀនរដីប្រទេសចិនក្នុងនាមរាជវង្សានុវង្សនៃប្រទេសកម្ពុជានិងក្នុងនាមព្រះអង្គផ្ទាល់ព្រះអង្គសូមជូនពរលោកសេចក្ដីពីតាមជាព្រះរាជសារផ្ញើជូននេះហើយនឹងសូមផ្ញើជូនពររដ្ឋចិនដ៏មហិមានៃការចូលរួមនៃទុកយ៉ាងក្រៀមក្រំនិងអាណិតអាសូរជាទំពីព្រះអង្គបានសម្ដែងការកោតសរសើរយ៉ាងស្មោះចំពោះកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះនិងជូនពរបេសកកម្មជួយសង្គ្រោះក្នុងនាមបានយើងគ្រូពីការរជនេះឲ្យមានការប្រសើរឡើងវិញការប្រជុំថ្ងៃអង្គារសប្តាហ៍នេះមានករណីបាក់ស្រុតដីនៅគ្រឹះរជនេះដល់ខ្លាំងមួយនៅក្នុងកម្រិត6កដាសញ្ញា5មីតរបានកាលដែលជិតនឹងអូសៀនជាតិជីសូគូដល់3លបាញ់ក្នុងខេត្តស៊ីឈងភ្នាក់ងារនៃប្រទេសចិនហេតុការណ៍នេះបានបណ្ដាលឲ្យមនុស្ស24អ្នកបាត់បង់ជីវិតនិងរាប់រយអ្នកផ្សេងទៀតរងរបួសនិងបានកាត់ផ្តាច់បណ្ដាញប្រព័ន្ធទូរស័ព្ទអគ្គិសនីប្រើប្រាស់គ្រោះថ្នាក់នេះបានកើតឡើងស្របពេលដែលរំបងនេះបានទទួលរងការវាយប្រហារពីព្យុះលីឡាំដោយទឹកភ្លៀងបង្កជាទឹកជំនន់ជាបន្តបន្ទាប់នៅក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីនេះដែលធ្វើឲ្យពលរដ្ឋមូលដ្ឋានរាប់ពាន់គ្រួសារចាក់ចេញពីមូលដ្ឋានរបស់ពួកគេបន្ទាប់មកការវិភាគពុទ្ធសប្តាហ៍នេះដែរគ្រូអញ្ជើញដែរក្នុងកម្រិត6កដាសញ្ញា6វិជ្ជាថ្មីមួយទៀតក៏បានវាយប្រហារទៅលើសិនជាអ្នកភៀសពីយប់នៅប្រទេសចិនដែលបានអនុស32អ្នករបួសហើយរមូលឋានជា1000កន្លែងបានរងការខូចខាតដោយសារគ្រោះថ្នាក់នេះ
ារដ្ឋមន្ត្រីកម្ពុជាណែនាំលោកសុកទូចកុំតាំងខ្លួនថាជាអ្នកចេះនេះតែឯងនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានណែនាំដល់ប្រធានរដ្ឋបណ្ឌិតសភាថ្មីដែលថាក្រោយពេលជួបកំណត់ណែនសូមកុំតាំងខ្លួនថាជាអ្នកចេះនេះតែឯងដែលនេះនឹងធ្វើឲ្យបែកបាក់សាមគ្គីផ្ទៃក្នុងហើយការដឹកនាំមិនបានជោគជ័យនៅក្នុងពិធីផ្ទេរដំណើរធានរដ្ឋសភាកម្ពុជាកាលពីថ្ងៃទី14សីហាលោកហ៊ុនសែនបានថ្លែងថាដើម្បីឲ្យស្ថាប័នរដ្ឋសភាកាន់តែប្រសើរនោះលោកថាត្រូវជាសាមគ្គីគ្នាធ្វើការរួមគ្នាដើម្បីជួយទូនីតិបានច្បាស់លាស់និងជារៀងសូត្រពីគ្នាទៅវិញទៅមកលោកបានថ្លែងថាប្រសិនបើលោកសុខទួតតាមខ្លួនថាជាអ្នកមានតែឯងមួយលោកនឹងខ្លាចជាមនុស្សឯកោបន្ថែមពីការរំលឹកលោកហ៊ុនសែននេះលោកសុខទួតបានថ្លែងប្រាជ្ញាថានឹងពង្រឹងសាមគ្គីផ្ទៃក្នុងនិងធ្វើឲ្យស្ថាប័នរដ្ឋសភាមួយនេះខ្លាំងទៅជាស្ថាប័នប្រភពយុទ្ធសាស្ត្រដល់រដ្ឋាភិបាលកម្ពុជាអ្នកខ្លំមើលអំពីបញ្ហាសង្គមលោកបុបញ្ញាបានស្វាគមន៍ចំពោះការណែនាំរបស់នាយករដ្ឋមន្ត្រីទៅកាន់លោកសុខទួតប៉ុន្តែលោកថារដ្ឋាភិបាលគួរតែជំរុញឲ្យមន្ត្រីទាំងអង្គរំច្បាប់ប្រទេសជាតិប្រសើរជាងនៅក្នុងប្រជាក្រតែងតាំងចុះដោយរបុកស្ដីទីលោកសៃឈុំកាលពីថ្ងៃទី29ខែកក្កដាលោកសុខទួតត្រូវបានដំណើរពីអនុប្រធានទៅជាប្រធានសភាកម្ពុជាជំនួសលោកស្រីខ្លោធីតាទៅតាមការស្នើសុំរបស់លោកហ៊ុនសែនសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកសុខទួតត្រូវបានតែងតាំងជាប្រធានសភាកម្ពុជានៅចុងខែកក្កដាតែជាមួយសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីលោកថ្លែងគាំទ្រសំណើវិស្វកម្មច្បាប់ផ្នែកបញ្ញត្តិបៃដល់ជំនួយចម្រាស់ក្រៅពីការគាំទ្រសំណើនេះហើយលោកសុខទូចកាលពីថ្ងៃទី20ខែកក្កដាកន្លងទៅមានបំណងចង់ឲ្យច្បាប់ហាមឃាត់ការប្រើប្រាស់ពាក្យមួយចំនួនដូចជាពាក្យសង្គ្រោះជាតិនិងពាក្យបដិវត្តន៍ជាដើមសូមមិនចាប់អារម្មណ៍ព័ត៌មានអន្តរជាតិបរិមាណនៃប្រជុំនឹងការដាក់ពន្ធនាគារជាមួយមួយឆ្នាំទីបោះចាប់ទំនប់កូនស្រីខ្លួនឯងជា600ដងតឡការប្រទេសម៉ាឡេស៊ីកាលពីថ្ងៃប្រហស្សប្តាហ៍នេះបានរាយការណ៍ថាខ្លួនបានធ្វើការចាប់កាន់បរិមាណទីបោះចាប់ទំនប់កូនស្រីបង្កើខ្លួនឯងរហូតដល់ជាង600ដងហើយនឹងត្រូវប្រជុំដាក់ពន្ធនាគារអស់រយៈពេលជាមួយមួយឆ្នាំប្រសិនបើដល់ឃើញថាពិតជាបានធ្វើខុសមែននោះមន្ត្រីតឡការបានដឹងថាចុងចប់ជាបរិភពម៉ាយវ័យ36ឆ្នាំរូបនេះបានបង្ហាញនៅការស្ងប់ស្ងៀមនៅពេលដែលការចាត់ប្រកាសត្រូវបានប្រកាសនៅក្នុងតឡការនិងបានអះអាងថាខ្លួនគ្មានកំហុសចំពោះបទចោទប្រកាន់ទាំងនេះទេកូរ៉េខាងជើងកំពុងការរងចាក់អាវុធឲ្យទៅជាស្ថានីយ៍មីសាលទីភ្នាក់ងារព័ត៌មានអាមេរិកបានចេញផ្សាយនៅថ្ងៃថាប្រភពជាច្រើននៅក្នុងប្រទេសកូរ៉េខាងជើងបានដឹងថារោងចក្រផលិតអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងកំពុងត្រូវបានគេផ្លាស់ឲ្យទៅជាមណ្ឌលប្រតិបត្តិការទូតនេសាទវិទ្យុអាស៊ីសេរីបានចេញផ្សាយនៅរបាយការណ៍មួយកាលពីថ្ងៃទុស្សប្តាហ៍នេះថាស្របពេលរដ្ឋាភិបាលគីមចុងអ៊ុនគម្រោងបើកការវាប្រហាមមីស៊ីលនៅក្បែរតំបន់កាន់កាប់ដោយអាមេរិកប្រទេសកូម៉ានីមួយនេះក៏រួមភៀសអស់សង្ឃឹមចំពោះប្រាក់ដែលនឹងទទួលបានពីក្រៅប្រទេសផងដែរយោងតាមប្រភពព័ត៌មានពី UPI ក៏ឯខាងជើងជាទូទៅបានសង្កត់ធ្ងន់ទៅលើសារៈសំខាន់ជួយធានាដែលគេអាចមើលបានតាមរយៈក្បួនជួហយុត្រាប្រចាំឆ្នាំនៅបង្កហេតុដល់មានសិលញឹកញាប់ប៉ុន្តែនៅក្នុងស្រុកការទទួលបានប្រាក់ដុល្លារអាចជាអធិភាពធំជាងមុនសម្រាប់ប្រជាកុមារមួយនេះហើយការនាំត្រីចេញទៅក្រៅគឺជាផលកម្លាំងច្រើនជាវត្តកម្មអាវុធនិងអាចនាំចូលមកនៅរូបិយប័ណ្ណចិននិងអាមេរិកបច្ចុប្បន្នអាស៊ីរ៉ៃបានរាយការណ៍ថារោងចក្រផលិតគ្រាប់ពូជយូរនៅក្នុងមូលដ្ឋាន317ត្រូវបានគេសាងសង់ឡើងថ្មីនៅកំពង់ផែហើយទូទៅសាននៅទីនោះគឺដើម្បីទទួលបានប្រាក់កម្រៃពីបរទេសសម្ព័ន្ធមិត្តអាមេរិកកូរ៉េខាងត្បូងព្រមព្រៀងពិភាក្សាគ្នាដើម្បីទប់ស្កាត់ការបង្កជំងឺពីកូរ៉េខាងជើងប្រភពព័ត៌មានពីការប្រភពព័ត៌មានពីការងារខតការណៃរបស់កូរ៉េខាងត្បូងបានដឹងថាទីប្រឹក្សាសន្តិសុខកម្ពុជារបស់សម្ព័ន្ធមិត្តកូរ៉េខាងត្បូងនិងអាមេរិកបានព្រមព្រៀងគ្នានៅថ្ងៃសុក្រនេះដើម្បីពិភាក្សានៅជំហាននៃភាគីទាំងពីរអាចធ្វើទៅបានប្រយោជន៍ទប់ស្កាត់ជាមួយនឹងការបង្កជំងឺពីប្រទេសកូរ៉េខាងជើង
ដោយបានលើកឡើងថាសារ៉ាដាមរិចនឹងមិនធ្វើឲ្យប៉ះទង្គិចដល់កូរ៉េខាងជើងដោយគ្មានការជំរំនឹងជាមុនឡើយនេះបើយោងតាមសារព័ត៌មានជនហាំកិច្ចប្រំពៃនេះបានធ្វើឡើងក្នុងការសន្ទនាតាមខ្សែទូរស័ព្ទជាមួយនឹងប្រធានការិយាល័យសន្តិសុខរបស់កូរ៉េខាងត្បូងនិងសមភាគីអាមេរិកស្របពីដែលស្ថានភាពលើអបតវិបកូរ៉េកាន់តែឡើងកម្ដៅដោយសារតែការបាញ់មីស៊ីលកូរ៉េខាងជើងនិងគម្រោងវាប្រហារកោះអង្កាំងរបស់អាមេរិកក្នុងពេលថ្មីនេះស្លាមចាំងទី10អ្នកនៅក្នុងការវាប្រហារឯព្រះវិហារមួយកន្លែងនៅកាណីស្ថានយ៉ាងហោចណាស់មនុស្សស្លាប់ចំនួន10អ្នកនៅក្នុងការបាញ់ប្រហារមួយនៅឯព្រះវិហារមួយកន្លែងនៅភូមិខាងឈៀងនៃប្រទេសអាហ្គានីស្ថានសាស្ត្រាចារ្យហេតុការណ៍បាននិយាយដូចនេះទីភ្នាក់ងារព័ត៌មានជាតិស៊ីនហួបានជួបផ្សាយឲ្យដឹងថាគេនៅមិនទាន់ដឹងច្បាស់រាល់ថាអ្នកណាជាអ្នកបង្កហេតុនោះទេចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានជុំដល់ទីបញ្ចប់ហើយអ្នកខ្ញុំមានសម្បត្តិសូមអរគុណសូមជម្រាបលាបាទសូមអរគុណដែលមានសម្បត្តិតើតានេះខ្ញុំបាទនឹងសូមរៀបការពីសកម្មភាពកាលពីថ្ងៃសប្តាហ៍ម្សិលមិញនៅបរិយអង្គរមិននៅធ្វើសេចក្តីរាយការណ៍នេះខ្ញុំបាទសូមថ្លែងអរគុណចំពោះលោកសាងជីវិតមិនដូចនៅទីណាទីសប្តាហ៍មកខ្ញុំបាទក៏ខ្ញុំចង់បានបើកប្រាប់សម្បត្តិដែរព្រោះខ្ញុំចង់មានដំណឹងអីស្រាប់តែហើយទៅក៏ឃើញសម្បត្តិមួយពីលោកសាងជីវិតខាងម៉ានីនៅក្នុងសម្បត្តិនោះមានចែកមួយសន្លឹកមានតម្លៃទឹកប្រាក់200ដុល្លារលោកបានរៀបការតទៅនេះ250ដុល្លារ50ដុល្លារ was a gift to CM out from Mrs. Rani Lee and Mr. Alexander Ross ពីក្រុង Long Beach, California បាទសូមអរគុណលោកសៃរ៉ានីលីនិងលោក Alexander Ross ពីក្រុង Long Beach សូមថ្លែងអរគុណចំពោះវិភាគទាន50ដុល្លារដល់ខ្ញុំសម្បាទនឹងយកទៅប្រើប្រាស់ចាក់សាំងដើម្បីបម្រើការសហគមន៍ប្រៃកោពីព្រមបាទថតថ្ងៃក៏ចាក់សាំងតែខ្លួនឯងហើយបម្រើបានប្រើប្រាស់លុយកាក់ថាវិការរបស់សហគមន៍ប្រៃកោឡើយហើយប្រាក់ខែហិមាឬត្រែនោះវាបានតែ700ទេកាត់អាសរកាត់ឯនោះសល់600បាទឃើញទុកគ្រាន់តែចំចំចាក់សាំងបម្រើប្រៃកោសូមអរគុណបាទចូលលោកប្រកបដោយសេចក្តីសុខសេចក្តីចម្រើន not allow $10 worth for BA magazine from Mr. Mrs. Rani Lee and Mr. Alexander. $140 from San Chukwit contribution to BA Bridge Building. That was the name of the $10. Look, Rani Lee, say Rani Lee, and look Alexander Roban.ព្រោះវិភាគទានចំណាយទានដល់ខ្ញុំបាទអោកសៀម10ដុល្លារសម្រាប់តម្លៃម៉ាស៊ីនទស្សនាវដ្ដីបាទពីរឿងទស្សនាវដ្ដីនេះដូចខ្ញុំសើឃើញមានលោកអ្នកណាជួយសារបាទគម្រោងការរបស់ពុំរបស់ច្រើនធ្វើនេះដើម្បីផ្សព្វផ្សាយជូននៅទៅដល់លោកអ្នកបសនាជាពុំបានទទួលទេគឺថាខាតច្រើនហើយបាទអរលីកាថាវិការអរិយអង្គរនេះដល់2300ទៅវានៅសល់តិចណាស់ទៅហើយវាអស់ហើយបាទហើយសូមលោកអ្នកចាប់អារម្មណ៍ជួយសហគមន៍រែងកោយើងឲ្យធ្វើដំណើរទៅផងអង្គសោតខ្ញុំក៏នឹងជប់អស់ទស្សនាវដ្ដីហើយក៏ធ្វើជាលិខិតក្តារស្នាមឲ្យក្រុមរាជការព័ត៌មានផ្សេងផ្សេងតែប៉ុណ្្នឹងទេបាទនេះសូមសង្ខេបសេចក្តីខ្លីតែប៉ុណ្ណេះសូមបន្តចាប់អារម្មណ៍ជួយម្នាក់10ដុល្លារមកបានវារួចខ្លួនបាទហើយតើទៅទៀតក៏140ដុល្លារពីអំណោយទានរបស់លោកសានជីវិតប្រធានវិទ្យុខ្មែរប្រលោកបាទធ្វើអំណោយដល់ការសាងសង់ស្ពានបាទការសាងស្ពានបានចាប់ធ្វើតាំងពីម្សិលមិញមកហើយគឺលោកគណៈចាប់បានមករៀបចំដឹកគ្រូដែលយមចាក់មួយគន្លាក់សិនដាក់គន្លាក់មួយគន្លាក់ទៅរឡានចូលទៅម្ដងហើយបានយកអាតាទៅបែកហូរនេះទៅជញ្ជូនយកទៅពាក់កណ្ដាលដីទៀតបាទគឺនៅថ្ងៃសុខម្សិលមិញនេះគឺគ្រឿងតែសកម្មភាពឡានដឹកគ្រូដឹកដីចូលឡើងចូលឡើងចាក់គោពេញមួយថ្ងៃបាទនេះជាសកម្មភាពសម្រាប់ថ្ងៃសៅរ៍នេះក៏ប៉ុន្តែព្រឹកមិញនេះនៅម៉ោង5ដែលកំពុងធ្វើសេចក្តីរាយការណ៍នេះស្រាប់តែព្រៀងមេធំបាទព្រៀងនេះក៏
ប្រហែលជាមិនធ្វើឲ្យទឹកជន់ដល់ប្រសិនស្ពានកើតទេគឺថ្ងៃនេះគេនឹងចាប់បូមទឹកខាំងលេខកើតហើយក៏ចាក់គ្រួចឲ្យពមៀនលូទម្លាក់ឲ្យមកទៅធ្វើតែក្នុងមួយថ្ងៃនេះក៏ប្រហែលជាហើយពាក់កណ្ដាលគឺបានលូដល់បន្លាយហើយហើយក៏ចាក់ដីឲ្យកុំឲ្យទៅលូដែរទៅហើយដល់តទៅនេះទៀតយើងនឹងបង្ហាញខ្លួនយើងយើងចាក់ដីខ្លួនយើងរួចដីហ្នឹងវាច្រើនឡានដែរបាទតែជា10 20ឡានឯណោះមកហើយក៏ប្រហែលជាគេដាក់ឲ្យតែ10ឡានយើងសល់20ឡានយើងរួចដីយើងដាក់បន្ថែមទៀតបានបាទនេះជាដំណើរការនៃការសាងសង់ស្ពានបរិយាកររបស់យើងគណៈស្ពានសាងសង់ចប់ហើយយើងក៏នឹងអាចធ្វើដំណើរចូលទៅដីយើងពីខាងទីនោះមកគឺពីដុំនៅខាងនោះបាទនឹងពិបាកបើបើវាភូមិគីរីបាទពីព្រោះតាមមកពីបន្លាយហ្នឹងហើយដែលយើងទៅរួចដល់បានបន្លាយដែលយើងជាប់គ្នាហើយក្រុមមាស្ទ័រយើងក៏ប្រែជានឹងរៀបចំឲ្យស្រេចចែកជូនលោកអ្នកសាងសង់ផ្ទះតែប្រយ័ត្នតែចែកជូនបានហើយមិនចង់ហ្នឹងយើងក៏មិនដឹងដែរបាទខ្ញុំបាទមិនសង្ឃឹមទេសង្ឃឹមដែរបាទតែជា4 5នាក់បើបាន4 5នាក់យើងក៏អាចនិមន្តព្រះសង្ឃមកគង់បានហើយជួយធ្វើម្ហូបគ្នាមួយថ្ងៃម្នាក់ទៅបានឬក៏ប្រហែលទៅក៏លោកក៏រត់ឆាន់ក្នុងលោកខ្លះអីចឹងទៅប្រែជាបានបាទនឹងប្រែជានឹងការកើតតតតរៀងទៅបាទនេះសូមសង្ឃឹមញញឹមទាំងអស់គ្នាហើយនៅក្នុងថ្ងៃសប្តាហ៍ម្សិលមិញទៀតក៏លោកយូសរុនអនុប្រធានទី1មកពីក្រុងឆាឡុតលោកមហាសាទរជួយក្នុងការសានសនស្ពានបន្ថែមពីនោះលោកស៊ូនចំបោពីក្រុងឆាឡុតដែរដែលជាជាងភ្លើងមីភ្លើងប្រចាំរៃអង្គររបស់យើងនេះលោកក៏បានមកដល់ហើយនឹងលោកយាយផៅឬក៏ចែបយាយអ្នកស្រីចំណានយាយពីក្រុងអាត្លង់តារដ្ឋចរចានោះក៏បានមកដែរលោកទាំងអស់នោះសុទ្ធតែទិញគ្រឿងហូបចប់មកពេញឡានបាទយកមកដាក់រទូដាក់គ្នាទេបាទសូមថ្លែងអរគុណចំពោះការអបអរសាទរក្នុងការជួយមើលគេសង្ស្គាមនេះឬក៏ជួយរឿងច្រើនលូអធិទឹកអធិយទៅបាទរនេះបាទគឺជាសក្តិភាពមួយនៃការសាមគ្គីរបស់យើងខ្ញុំដែលរោគសេចក្តីចម្រើនឲ្យបរិយអង្គរបាទសូមអរគុណសូមជម្រាបលាខ្ញុំបាទអោកស៊ីប្រធានសហគមន៍បរិយអង្គររៀបរៀងជូនស្នាប់ពីបរិយអង្គរក្រុងរ៉ូឡែនរដ្ឋ North Carolina សហរដ្ឋអាមេរិក